យកមកដៃទ្វារគេនេះឡើងធំទលាមនេះឡើងដាក់អាចដាក់អវ៉ៃអវ៉ាន់បានទូរស័ព្ទអីយើងដាក់កលៀតនេះបានខាងក្រោមគេមានផតឲ្យយើងដាក់អវ៉ៃអវ៉ាន់ទៀតដាក់ដបទឹកដាក់អីសម្ភារៈអ្វីដែលយើងប្រើប្រាស់គឺថាងាយស្រួលមែនតើស្រាប់ងាកមកមើលដៃចកោរបស់គេមក smooth ឲ្យធំឲ្យស្រួលបើកបរស្រួលកាន់ចកោទៅណាហើយមានកន្លែងចុចវិជាគេនៅលើនេះអត់ឲ្យយើងពិបាកឯងហើយសម្រាប់ screen ក៏យើងស្រួលមើលដែរ screen គីឡូកុងទ័រយើងអញ្ចឹងណាតោះក៏លេមកមើលអេក្រង់នៅខាងនេះវិញអាយយ smooth ណាស់បងបងជាមួយខ្ញុំតេស្តឲ្យមើលអូសចុះអូសឡើងយរុំ360ដឺក្រេអត់មានអាក់រដាស់រដប់អីញ៉ែញ៉ៃដូចដើកវាទេអត់ទេគឺស្រួលមែនទែនចង់ចុចចង់បញ្ជាតាណាគឺងាយស្រួលមែនទែនសម្រាប់ម៉ាស៊ីនត្រជាក់គេខ្ញុំបើកតែមួយកម្មណាឃើញខ្យល់គេខ្យល់គេចេញគ្រប់កលុកកលៀតត្រជាក់មែនទែនចុះបើបើកទាំងអស់ណាមុខខ្យល់គេអូក៏លឺសំឡេងដឹងឯងបងបងហ្នឹងឡើងចង់ប៉ៅមនុស្សនៅក្នុងឡានទៀតចានិយាយទៅឡាននេះគឺថាគេរចនាមកគឺបែបបត់មកគឺទំនើបហើយស្អាតមែនទែនហើយសម្រាប់បងបងដែលចូលចិត្តបែប off road ហើយចូលចិត្តឡានខ្ពស់ខ្ពស់ស្លាស់ស្លាស់រើសយកឡាន Leopard 7នេះអត់ខុសម្ដងទេបងបងហើយខាងក្រោយគេក៏ធំទលំទលាយដែរណាដាក់ក្លុកអ្វីអវ៉ាន់ខាងក្រោយហ្នឹងក៏ស្រួលដែរអ្នកអង្គុយខាងក្រោយក៏អត់មានឆ្អៀតញ៉ៃញ៉ៃ space គេធំមែនតើឃើញទេធំមែនតើហើយកន្លែងនេះយើងមាន wireless ឆាយដល់ទៅ2ដាក់ដបទឹកកៅទឹក2ជាមួយកន្លែងនេះគឺទូទឹកកកចាត្រជាក់ណាខ្ញុំដាក់សូនហងបើសិនខ្ញុំត្រឡោកអីយើងអាចត្រឡោកកន្លែងនេះបានយើងអាចដាក់ជាក់ជាក់តាមផ្លូវបើកបរយើងឃ្លានទឹកស្រែទឹកឯអាចជាក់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 បានសម្រាប់បងប្អូនដែលយកចិត្តឡើងខ្ពស់ខ្ពស់ស្លាស់ស្លាស់យើងបើកបរងាយស្រួលមើលខាងមុខកុំភ្លេចជ្រើសរើសយក Leopard 7ឥឡូវនេះអ្នកដែលស្លាញ់ពណ៌ការ៉ុតនៅខាងក្នុងអាចមកយកឥឡូវនេះមានតែមួយគ្រឿងទេណាបងបងមកមុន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 ចា។